Cristiano Ronaldo ខ្លាយជាកីឡាករល្អប្រចាំការប្រកួតកាលពីយមិញបន្ទាប់ពីស៊ុតបាន2គ្រាប់នាំឲ្យក្រុម Al Nassr ឈ្នះក្រុម Al Najma 5គ្រាប់ទល់ទាំងពីរស្ថិតនៅក្នុងវ័យ41ឆ្នាំ Cristiano Ronaldo នៅតែបន្តស៊ុតបញ្ចូលទីជាហូរហែស្ទើរតែគ្រប់ការប្រកួតទៅហើយនេះគឺជាគុណភាពមួយដែលមនុស្សវ័យ40ឆ្នាំជាងបែបនេះនៅលេងបាល់ទាត់បាននៅស៊ុតបាននៅបន្តឲ្យអ្នកគ្រប់គ្រងមានអារម្មណ៍រំភើបសប្បាយរីករាយជាមួយនឹងអាជីពបាល់ទាត់របស់គាត់បានជារឿងដែលកម្រមានមែនទែនពេលនេះ Cristiano Ronaldo មានគ្រាប់បាល់ច្រើនមែនទែនជិត 1000 គ្រាប់ទៅហើយគឺគ្រាប់បាល់2គ្រាប់យកមកទៀតនោះគឺសរុបមក967គ្រាប់ហើយនៅសល់តែប្រមាណជា33គ្រាប់ទៀតទេនោះ Cristiano Ronaldo នឹងឈានដល់គ្រាប់បាល់ទី1000